អរគុណត្រឡប់មកក្នុងកម្មវិធីដល់ឆ្នាំថ្ងៃរបស់យើងកម្មវិធីយើងមានកម្មវិធីនោះវាពិធីកោពិធីកាត់នេះសិស្សឆ្នាំថ្ងៃបានវត្តមានប្រយុសសាលាដុកទ័របណ្ឌិតពៅបានហើយនឹងពិធីកាត់នេះឆ្នាំថ្ងៃរបស់យើងមានកញ្ញាគីគីឌូកញ្ញាឡាំយ៉ងពិធីកោដល់ឆ្នាំថ្ងៃរបស់យើងបងអាទីបាទកញ្ញាលុចហើយនឹងកញ្ញាស៊ីកាត់ផងដែរមកនេះយើងនឹងមានព័ត៌មានច្រើនទៀតដែរពិធីកាត់នេះរបស់យើងគេត្រៀមខ្លួនដើម្បីជម្រាបជូនណាបាទអរគុណចាអរគុណដល់កម្មចាឧបត្ថម្ភកម្មវិធីអរគុណដល់កម្មរៃមហាសិទ្ធិមានហ្វ្រីជូនដូចជាម៉ាស៊ីនត្រជាក់វិញនោមមានស៊ីនបូមផ្សេងផ្សេងចង្ក្រានទូចាស់ចិញ្ចាំងហើយតម្លៃផ្ដើមចាប់ពី 123,999 ដុល្លារឡើងទៅលោកអ្នកទៅដល់ទីតាំងផ្ទាល់នៅខាងភូមិមើងសាឡាសកាដេសេកាខារេសេការិទ្ធនីភ្នំពេញសុំ23,304,99និងអរគុណមែនតើតកានាតសោយផ្ដាកោទឹកសណ្ដែកតសោយមានរសជាតិឈ្ងុយឆ្ងាញ់ប្រាថ្នាធម្មពលនិងមានវីតាមីនសំចេញពីសណ្ដែកមានច្រើនរសជាតិសើម12,48,98និងអរគុណតកានកម្រងមេតហ្វូន YouTube នៅដែលសេរីស្រាប់ប៉ុនមានបន្ថែមតតងតកាន77 មេតហ្វូនកាន់តែជិតស្និទ្ធបាទអរគុណតាឥឡូវលោកតើបណ្ឌិតពើមានអីនេះទេអីស្ញយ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 គ្មានស្ញយទេដើរតែមើលគេស្ញយរហូតមិនថាមើលអាគេស្ញយហើយថាខ្ញុំស្ញយខ្ញុំត្រូវទៅគ្រប់សពបែបយ៉ាងហើយបានកម្មវិធីខ្ញុំរលូនដើម្បីលំដាប់អន្តរជាតិតាដឹងថាគេលក់គេកំពុងតែទៅលោកខាងប្រយុសដែរហើយទៅខ្ញុំរឿងស្អីថាទៅខ្ញុំថ្លងលោកប្រកាសទៅគេហ្នឹងបាទតាឥឡូវសុំព័ត៌មានពីរយរយមកឆ្នាំរបស់យើងខាងណាវិញចាកញ្ញាលុតបាទតាចាអរគុណព័ត៌មានបន្តចាសលុចដកស្រង់ចេញពីចាសសារព័ត៌មាន Fresh News ដែលបានដាក់ចំណងជើងថាបាតកម្មហឹង្សាផ្ទុះឡើងជាថ្មីនៅទីក្រុងប៉ារីសមុនការបោះឆ្នោតប្រធាននាយកបដិបារាំងជុំទី2ប៉ារីសក្រុមបាតកោរាប់ពាន់នាក់មកពីសហជីពបារាំងជាច្រើននៅថ្ងៃច័ន្ទនេះបានប្រមូលផ្ដុំគ្នាធ្វើបាតកម្មតវ៉ានៅទីក្រុងប៉ារីសនេះឱកាសនៃទិវាពលកម្មអន្តរជាតិដើម្បីសម្ដែងការជំទាស់របស់ពួកគេទៅនឹងបេក្ខភាពរបស់ប្រធាននាយកបដិបារាំងទាំងពីររូបរហូតដល់មានអ្នកខ្លះស្រែកទៀមទីឲ្យបារាំងសំទោសស្រែកទៀមទីឲ្យប្រជាជនបារាំងគុំទៅបោះឆ្នោតជ្រើសរើសប្រធាននាយកបដិជុំទី2ទៀតផងនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Rossi Today នៅថ្ងៃច័ន្ទទី1ខែឧសភាឆ្នាំ2017នៅក្នុងការហើយក្បួនតវ៉ានោះដែរក្រុមបាតកោបាននាំគ្នាស្រែកថាគ្មានលោកស្រីឡាប៉ែនគ្មានលោកម៉ាក្រង់ហើយដំបូងឡើយបាតកម្មនេះធ្វើឡើងដោយសន្តិវិធីប៉ុណ្ណោះបន្តែក្រោយមកអង្គភិសាននោះបានផ្ទុះឡើងបន្ទាប់ពីក្រុមបាតកោមួយចំនួនបានពាក់ម៉ាស់បិទមុខបានកົບផ្ទុះកົບហៅផ្ទុះនិងចោលដបសាំងទៅលើប៉ូលីសជាហេតុបង្កអាញាធរប្រាប្រាឧស្សានបងឧស្ម័នបង្ហូរទឹកភ្នែកបំបីវងបាតកោទាំងនេះបើតាមអាញាធរបារាំងបានរាយការណ៍មកគូបញ្ជាក់បាតកម្មតវ៉ានេះរៀបចំឡើងដោយក្រុមសហជីពបារាំងដូចជា CGT FO FSU នៅក្នុងគំនងប្រឆាំងជំទាស់នឹងបេក្ខភាពប្រធាននាយកបដិបារាំងលោកស្រីឡាប៉ែននិងលោកម៉ាក្រង់ដែលត្រូវនឹងថ្ងៃប្រកួតជុំទី2នៃការបោះឆ្នោតជ្រើសរើសប្រធាននាយកបដិបារាំងជុំទី2នៅថ្ងៃលោកប៉ាំងក៏លោកប៉ែនលោកប៉ាំងចាលោកប៉ាំងឡាប៉ែននេះអានតុងភាសាអីគេឬទេលោកគេធ្លាប់ធ្វើការក្រៅប្រទេសចានេះគេមានតុងភាសាផ្សេងផ្សេងនឹងភាសាអីគេអារ៉ាប់អូអារ៉ាប់លោកប៉ែនលោកប៉ែនអត់ទេប៉ែនមិនដូចខ្មែរដល់ច្បាស់ទេប៉ែនយើងលោកប៉ែនមកចានេះយើងទៅផងមិនមែនទីហោសបាមកស្អីសួរច្បាស់ងាប់ទីកានេះតុងឡើងដែរតែសបាហោស្លេខាងវិធីខាងប្រិមិត្តរបស់យើងគាត់ខមមិនសួរថាតើខ្ទង់ច្រមុះរបស់សិលុចនៅក្រៅឬនៅក្នុងអត់ទេសួរទាំងឡាំយ៉ងទាំងឡាំដែរគួរជាដាក់មកទៀតតែសួរមែនទេថានៅក្រៅដែរទៅលៀននេះទេលុចអីបោះឡាំយ៉ងអូឆ្លោយបាទយ៉ងចែកឲ្យប្រសាណាជួយយកប៉ាវតិចមើលចិត្តហើយសបាយនេះមកលើអានតមកបាទហ្នឹងឯងខេតាលើដាក់អុយដល់ណាឯងមិញតែលើប៉ែនអឺអហើយនឹងនេះសំទទួលបានពានរង្វាន់ប៉ែលមែនប៉ែលឥឡូវយល់ណាបាទយល់ពួកបកស្រាយច្បាស់តិចហ្នឹងឯងដុកទ័របណ្ឌិតបើគឺយល់ច្បាស់ហ្មងតែទៅទៅនឹងរឿងស្ថានភាពរបស់ប្រទេសបារាំងណាអត់ទេឈ្ងល់ហ្នឹងចែលោកសាឡាឈ្ងល់ថាគណៈពេសើផងទេសុំហៅខ្ញុំឲ្យមានឈ្មោះមានអីត្រឹមត្រូវផងណាដុកទ័របណ្ឌិតបើឈ្ងល់ចែលោកប្រយូសសាឡាឈ្ងល់ថាពីដំបងមុននឹងបោះអីគេបើលាគេនេះអ៊ីអ៊ីអ៊ីមិនហ្នឹងគឺមានប្រិមិត្តយើងតាក់ទងមកប្រាប់ណាគាត់ថាអានឈ្មោះគេខុសអានឲ្យត្រូវណាបាទឈ្មោះអ្នកស្រីគឺលើប៉ែនណាបាទហើយម៉ាក្រុងហើយអានលាប៉ែនតែមែនទេកញ្ញាលុតអានលាប៉ែនបាទនឹងចឹងត្រូវគឺស្រីចាម៉ាក្រុងហើយនឹងលោកម៉ាក្រុងហ្នឹងហើយម៉ារីនលាប៉ែនលាប៉ែនអលអ៊ីលើលើប៉ែនមិនក្រោប៉ែនហ្នឹងហើយអមមានសិស្សឲ្យលោកសាឡាក៏បន្ថែមសិស្សសែនសួយហ្នឹងហើយសូមបន្ថែមបន្តិចអឺឆ្ងល់ថងថាពីដំបងមុនពេលបោះឆ្នោតលើទី1ហ្នឹងក៏មានអឺ
របៀបថាសង្គ្រាមកាត់ឡើងសង្គ្រាមបន្តិចចុះនឹងរបៀបការបាញ់បោះអីអញ្ចឹងទៅហើយដល់ថាមានអ្នកស្លាប់ម្នាក់ពីរនាក់ដែរណាអានឹងដំបូងហើយការសន្និដ្ឋានរបស់ខាងប្រជាពលរដ្ឋនឹងបោះក្រុមការងារ ABC ហ្នឹងហ៎សន្និដ្ឋានតែមានក្រុមការងារ ABC ទេគឺការសន្និដ្ឋានរបស់ដុកទ័របណ្ឌិតពៅចាសន្និដ្ឋានឃើញថាម៉េចថាមកពីលប៉ែនឹងចាគាត់នេះក៏ប្រកាសភាសាចាចង់និយាយថាបកកើតខ្លួនឯងធ្វើខ្លួនឯងចាវាមិនដាក់អាយស៊ីណាមកបាញ់គេហើយបង្ហាញថាខ្លួនឯងអាយស៊ីហើយអ្នកណាមិនដឹងថាលប៉ែនោះក៏សាប់អាយស៊ីអញ្ចឹងមិនថាឲ្យខាងបញ្ជាប្រដាល់ហ្នឹងកាន់តែបោះឆ្នោតឲ្យពួកគាត់បោះឆ្នោតឲ្យគាត់ឈ្នះអញ្ចឹងមិនបាច់បោះឆ្នោតឲ្យមកក្រុងទេបើតែញ៉ាំញ៉ៃប៉ុន្តែឥឡូវនេះគឺការបោះឆ្នោតលើកទី1គឺមកក្រុងឈ្នះសាប់ទៅលើទី2នេះត្រូវបោះឆ្នោតទៀតដែរមែនអត់ទៅហើយជាលប៉ែនោះក៏ដឹងថាក្រុងគាត់គ្មានធ្វើឈ្នះនោះទេមកក្រុងឲ្យជាអ្នកឈ្នះដែលសាប់តាណោះប្រធាននេះថាប្តីមុនហ្នឹងគាត់មិននិយាយថាបោះឆ្នោតអ្នកឯងចង់បោះឆ្នោតឲ្យអ្នកណាក៏បានដែរមួយសត្រូវរបស់បកមួយទៀតសត្រូវរបស់ប្រទេសជាតិអញ្ចឹងបានថាបកមុខប្រធាននេះថាប្តីសាប់ថ្ងៃហ្នឹងគឺគាត់ខាងបកមុនហ្នឹងគាត់ចង់ឲ្យខាងមកក្រុងឈ្នះហើយបើមិនជាប្រជាពលរដ្ឋគាត់បោះឆ្នោតគាត់ចង់ឲ្យមកក្រុងឈ្នះទៅកុំឲ្យខាងលប៉ែនឈ្នះដើម្បីខាងពេលដែលលប៉ែនឈ្នះអញ្ចឹងទៅវាមានស្ថិរភាពនៅក្នុងប្រទេសជាតិវាមិនធម្មតាអញ្ចឹងវាវឹកវរអញ្ចឹងទៅប៉ុន្តែនេះលប៉ែនគាត់ប្រហែលជាគាត់ដឹងថាគាត់គ្មានពេលឈ្នះទេគាត់គ្មានសិទ្ធិឈ្នះហ្មងគាត់ដឹងតែគាត់អត់ឈ្នះទេបកជាមកកងឈ្នះអញ្ចឹងគាត់បកស្ថានភាពហ្នឹងវឹកវរម្ដងទៀតនៅក្នុងប្រទេសជាតិរបស់គាត់អញ្ចឹងបានថាលើកទី2ហ្នឹងក៏លប៉ែននេះបកាដែរនេះបើតាខ្ញុំគិតវល់មុខគ្នាដល់នេះលើប៉ែនលើប៉ាំងលើប៉ែនលើប៉ាំងវល់មុខខ្ញាល់មែនតាលើប៉ែនហើយលើប៉ាំងហ្នឹងតែមួយម៉ារីនលើប៉ាំងហ្នឹងឥឡូវដល់វល់មុខខ្ញាល់នេះតែយល់ហើយណាចាខ្ញុំយល់ខ្ញុំយល់ចុះគេក៏យល់ទេគេក៏យល់ព្រោះតែដឹងព្រោះមិនប្រាំងយល់តែអត់បសល់ហើយខ្ញុំមិនបានហ្នឹងអីទេយល់ក៏បានហើយចឹងបាទតោះបើយល់ប្រាប់ថាមិនយល់បើមិនយល់ប្រាប់ថាមិនយល់យល់ហើយតែយល់ទីហ្នឹងស្លាប់ហើយហ្នឹងអាកូនតសំបានរបៀបអត់ពីខាងគីគីឡូហ្នឹងឯងយើងសុំត្រឡប់មកប៉ុមែននៅក្នុងប្រទេសវិញបន្តិចណាចាញ់ពីក្នុងជួយវាយសាក់គីគីឡូតិចទៅនោះវាថ្នាក់អនុវេប៉ៅតែស្អាតអត់ចឹងចាហ្នឹងឯងគឺដកស្ដាប់ចាញ់ពីក្នុងសារព័ត៌មានរបស់ប្រេសញូទៅគ្នាចាឆ្នាំ2022កំពុងផែប្រសិននៅក្រុងសាំងសុងផែទឹកជ្រៅមួយទៀតតម្លៃជាង200លានដុល្លារឆ្លើយតបទៅនឹងកំណើនទំនិញឆ្នោតកាត់ចាលោកទេសរដ្ឋមន្ត្រីសុនចន្ទធររដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងនៅពេលធ្វើកម្មវិធីបុណ្យថ្ងៃទិវាពលកម្មអន្តរជាតិថ្ងៃទី1ខែឧសភាម្សិលមិញនេះក៏ប្រកាសនៅឆ្នាំ2022ខាងមុខកំពុងផែស្វ័យយ័តក្រុងភ្នំពេញក្រុងសាំងសុងកំពុងផែទឹកជ្រៅមួយទៀតតម្លៃប្រមាណ200លានដុល្លារដើម្បីឆ្លើយតបទៅនឹងកំណើនទំនិញឆ្លងកាត់ក្នុងឱកាសប្រពៃទិវាពលកម្មអន្តរជាតិខួបលើកទី131នៅថ្ងៃទី1ខែឧសភាឆ្នាំ2017ក្រោមអធិបតីភាពឧត្តមឧបនាយករដ្ឋមន្ត្រីប៊ុនឈិនរដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកជំនួសលោករដ្ឋមន្ត្រីសុនចន្ទធរបានថ្លែងឲ្យដឹងថាចំណតកំពង់ផែដែលក្រុងសាំងសុងនេះមានប្រវែង250ម៉ែត្រមានជម្រៅទឹក 14.5 ម៉ែត្រនិងបំពាក់ដោយគ្រឿងចាក់ទំនើបថែមទៀតផងផែថ្មីនេះអនុញ្ញាតឲ្យនាវាធំចូលចតនៅកម្ពុជាបានបើតាមលោកសុនចន្ទធរការសាំងសុងផែទឹកជ្រៅនេះគឺដើម្បីឆ្លើយតបទៅនឹងកំណើនទំនិញដែលកំពុងតែកើនឡើងជារៀងរាល់ឆ្នាំលោកសុនចន្ទធរបានគូបញ្ជាក់ថាផ្នែកផ្អែកលើអត្រាកំណើនសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាប្រកបដោយស្ថិរភាពនិងរឹងមាំក្នុងរង្វង់ជាមធ្យម 7% ប្រចាំឆ្នាំបានធ្វើឲ្យបរិមាណកុងតឺន័រឆ្លងកាត់កំពង់ផែកើនឡើងជារៀងរាល់ឆ្នាំជាក់ស្ដែងនៅឆ្នាំ2014មានកំណើនការ16%ឆ្នាំ2015មានកំណើនការជាង17%និងឆ្នាំ2016នេះមានកំណើនការជាង3%លោកទេសរដ្ឋមន្ត្រីព្យាករថាបរិមាណកុងតឺន័រឆ្លងកាត់កំពង់ផែក្រុងព្រះសីហនុនឹងកើនឡើងច្រើននៅឆ្នាំ2023ខាងមុខនេះចា៎ហើយលោករដ្ឋមន្ត្រីសុនចន្ទថុលក៏បានបង្ហាញពីប្រវត្តិនៃការសាងសង់និងអភិវឌ្ឍផែកុងតឺន័រនៅកំពង់ផែស្វយ័តក្រុងព្រះសីហនុផងដែរបើតាមលោកសុនចន្ទថុលកាលពីឆ្នាំ2002ដល់ឆ្នាំ2014កំពង់ផែនេះបានចំណាយថវិកាចិត100លានដុល្លារដើម្បីអភិវឌ្ឍផែខណៈបច្ចុប្បន្នសាងសង់ផែពហុបំណងប្រវែង330ម៉ែត្រជម្រៅទឹក 13.5 ម៉ែត្រនិងចំណុចមូលដ្ឋានគ្រប់គង់ភោះភៀសសម្រាប់ការរុករកប្រេងដែលមានបណ្ដោយ200ម៉ែត្រជម្រៅទឹក 7.5 ម៉ែត្រដោយក្រុងចំណាយអធវិការ 74.2 លានដុល្លារអាមេរិកចា៎អធវិការសម្រាប់អភិវឌ្ឍនេះទទួលបានកម្ចីពីរដ្ឋាភិបាលជប៉ុនចា៎សរុបមកដល់បច្ចុប្បន្នកំពុងផែស្វ័យយ័តក្រុងព្រះសីហនុទទួលបានប្រាក់កម្ចីពីរដ្ឋាភិបាលជប៉ុនតាមភ្នាក់ងារ GICA របស់ជប៉ុនប្រមាណ 178.6 លានដុល្លារអាមេរិកនិងវិនិយោគអធវិការកំពុងផែផ្ទាល់ចំនួន20លានដុល្លារអាមេរិកចា៎ហើយកាមេរ៉ាមិញញុកដល់មាត់ខ្ញុំមកចូលក្នុងភ្នែកមិញរើសថាញុកតែទៅជាប់ថាបើយើងហែញុកចូលកន្លែងបាត់ទៅមិញគេកំពុងឆង់អារម្មណ៍អានព័ត៌មានឆង់ឆង់
អត់មានចង់ណាចាមានតាមិនចង់ទេណាចង់អារម្មណ៍ចង់ភាសាបារាំងចង់លោកចង់ខ្មែរល្មិចទៅថ្ងៃចុះដុកទ័របណ្ឌិតពៅជួយប្រាផងតែចុះយីថិនភិកច្រើនយើងនិយាយភាសាថាសុកសាយទៅណចាយើងខែងយើងកំពុងព្យាយាមធ្វើឲ្យវាអូស្តង់ដែរណាស្តង់ដែរចាជាងយើងឲ្យនិយាយពាក្យស្តង់ដែរដែរបាទតែអញ្ចឹងជួយប្រាប់ផងថាចង់គឺមានន័យថាស្មានចង់ណចាជួយខ្ញុំឲ្យនិយាយតែលោកកាត់ខ្ញុំអូស្អីនេះមកជួបគ្នាឬមកក៏មកស្អីហ្នឹងហ៎នេះខ្ញុំចង់ក៏មានពីខាងពិធីពីទីកោឆ្នាំមកយើងបន្តតិចមកតើពីខាងបងលក្ខីចាអេនេះកញ្ញាស៊ីកាត់មិនតបបាននិយាយបាទផងនេះអូឯបងលក្ខីសិនមកលក្ខីតាមមកនោះទេគេដែរក្នុងប្រទេសជាបន្តទៀតព្រោះណែពីអ្នកអានព័ត៌មានអន្តរជាតិហើយខ្ញុំបាទជាមួយនឹងកញ្ញាគីគីលូនឹងសូមយកព័ត៌មានក្នុងស្រុកណានេះគឺពាក់ព័ន្ធទៅនឹងករណីគំរាមសម្លាប់មួយគ្រួសារតែម្ដងតែ ABC ទទួលបានការពីវេលាម៉ោង3ជាងនឹងដែលគាត់តាក់ទងមកណាអើបងអូនប្រុសចិត្តខ្លាំងខឹងបងស្រីទាលួយដែលចំពាក់នឹងគម្រាមសម្រាប់ចោលមួយគ្រួសារព័ត៌មាននេះគឺដកស្រង់ចេញពីខាងកោះសន្តិភាពហើយព័ត៌មាន ABC ទទួលបានហើយយើងស្រុកបញ្ចូលគ្នាតែម្ដងណាបាទស្ត្រីម្នាក់បានជិះម៉ូតូរមាក់កង់3មួយគ្រឿងធ្វើដំណើរទៅកាន់ប៉ុស្តិ៍នគរបាលចោមចៅខណ្ឌពោធិ៍សែនជ័យកាលពីពេលម៉ោង 12:20 នាទីថ្ងៃត្រង់ថ្ងៃទី1ខែឧសភាឆ្នាំ2017ហើយនៅពេលដែលបានទៅដល់នោះស្រែកយំនៅក្នុងស្ថានភាពភិតភ័យសូមឲ្យនគរបាលជួយអន្តរាគមន៍បន្ទាប់ពីទទួលរងនឹងការគំរាមសម្រាប់ចោលមួយគ្រួសារពីសំណាក់បងអូនប្រុសបង្កើតរបស់ខ្លួនព្រោះតែខឹងគាត់ទាលុយតែបងអូនប្រុសនោះជំពាក់ថ្លៃទិញម៉ូតូយូរហើយមិនព្រមសងទាល់តែសោះស្ត្រីខាងលើនោះឈ្មោះថាហ៊ុនសាតអាយុ32ឆ្នាំមុខរបរជាកម្មការនីរោងចក្រកាត់ដេរស្នាក់នៅបន្ទប់ផ្ទះជួលក្នុងភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចំណែកបងអូនប្រុសបង្កើតដែលគម្រាមសម្លាប់គាត់មួយគ្រួសារនោះឈ្មោះថាហ៊ុនរិទ្ធអាយុ22ឆ្នាំស្ត្រីរងគ្រោះបានឲ្យដឹងថាកាលពីអំឡុងពេលចូលឆ្នាំប្របីនេះខ្មែររូបគាត់បានលក់ម៉ូតូម៉ាក Honda Dream 015ណាសេរីឆ្នាំបាទសំទុះ015ពណ៌ខ្មៅមួយគ្រឿងទៅឲ្យឈ្មោះហ៊ុនរិទ្ធដែលជាបងអូនប្រុសបង្កើតនៅក្នុងតម្លៃជាង1000ដុល្លារសហរដ្ឋអាមេរិកក្នុងនោះបងអូនប្រុសខាងលើនឹងបានសុំជំពាក់ចំនួន1000ដុល្លារសិនហើយក៏បានសន្យានឹងសងវិញនៅក្រោយពេលដែលចូលឆ្នាំខ្មែររួចស្ត្រីដដែលបានប្រាប់បន្តទៀតថានៅពេលនោះដោយសារតែបងអូនទោះបីជាខ្លួនមានការខ្វះខាតក៏ដោយក៏សុខចិត្តឲ្យជំពាក់ដែរលុះក្រោយមកបងអូនប្រុសមិនបានគោរពតាមពាក្យសន្យានោះឡើយរហូតមកដល់ថ្ងៃទី1ខែឧសភាឆ្នាំ2017នេះរូបគាត់បានទាលុយដែលបងអូនជំពាក់ចំនួន1000ដុល្លារនោះប៉ុន្តែបងអូនប្រុសមិនត្រឹមតែមិនសងតែប៉ុណ្ណោះទេតែបែរជាគម្រាមសម្រាប់គាត់ចោលអស់មួយគ្រួសារគឺរូបគាត់រួមទាំងប្តីនិងកូនទៀតផងដោយសារតែមានការឈឺចាប់និងភ័យខ្លាចមានការគ្រោះថ្នាក់ទើបរូបគាត់បានធ្វើដំណើរទៅកាន់ប៉ុស្តិ៍នគរបាលចោមចៅដើម្បីដាក់ពាក្យបណ្ដឹងទុកជាមុននគរបាលបាននិយាយថាស្ត្រីខាងលើពិតជាបានធ្វើដំណើរទៅកាន់ប៉ុស្តិ៍ដើម្បីស្វែងរកការអន្តរាគមន៍មែនប៉ុន្តែគណៈនោះគ្រាន់តែទៅដល់បន្តិចបានដាក់ពាក្យបណ្ដឹងរួចនគរបាលបានចុះទៅហ្នឹងបងប្រុសក៏បានគេចខ្លួនតែម្ដងបាទនេះគឺជាព័ត៌មានដែលចុះផ្សាយនៅក្នុងគេហទំព័រកោះសន្តិភាពណាហើយ ABC ក៏ទទួលបានផងដែរនៅវេលាម៉ោង3ជាងហ្នឹងអរគុណថ្ងៃហ្នឹងហ្មងវិញឯបងបាទយប់ហ្នឹងទទួលបានហ្មងបាទបាទបាទអរគុណនេះគឺព័ត៌មានជម្រាបជូនដោយខាងពិធីករឆ្នាំរបស់យើងគឺបងលាក់គីតោះបាទអរគុណតោះមិនបងខ្ញុំដល់មួយដេកទេណាអត់អីទេបាទអត់អីទេមានតែប៉ះណាមរៀលបាទចាំបើក៏អាចទៅប៉ះមែនបាទទៅដល់សាលាណែខ្ញុំទៅប៉ះតែណាចាំដឹងហើយបាទដល់គេតែអ្នកនិយាយទៅប៉ះអីយោតោះឥឡូវយើងសុំតន់សងផងអីវិណាគេទៅប៉ះសាលាហើយខ្ញុំដល់ឋានៈប្រយុសទៅទៅប៉ះលុយបងឯងបាទទៅប៉ះ3ឆ្នាំហើយបើគិតជាការទៅប្រហែលជាប្រហែលប្រហែលជាណែជិត1000ដុល្លារហ្នឹងចុះថ្ងៃហ្នឹងហៅបងឯងមកធ្វើកម្មវិធីហ្នឹងទូទាត់គ្នាហ្មងទូទាត់គ្នាថ្ងៃបងឯងថាចង់ឃើញចេញមុខតាមកម្មវិធីខ្ញុំឥឡូវទូទាត់តម្លៃប៉ុណ្ណឹងឲ្យហ្មងអញ្ចឹងបានន័យថាកម្មវិធីនេះស៊ីឈ្នួលហ្នឹងស៊ីឈ្នួលតែបងឯងត្រូវឲ្យលុយខ្ញុំវិញបាទដើម្បីបង្ហាញខ្លួនឲ្យគេដឹងណាបងឯងនឹងឡើងប៉ុណ្ណឹងល្បីណានេះឡើងគេស្គាល់គ្រប់គ្នានេះមើលគេខមមិនជេរមែនឡើងព្រៀតអរគុណតោះឥឡូវសុំបន្តទៀតមកបាទចាប់បន្តពីខេត្តស៊ីកាត់មួយសិនព្រឹត្តិការណ៍បន្តពីស្ថានីយ៍វិទ្យុ ABC កម្ពុជា 107.5 FM ទទួលបានពីប្រិយមិត្តរបស់យើងដែលខើប្រទេសឃើញគ្រោះថ្នាក់ចរាចរណ៍ដោយឃើញអ៊ំម្នាក់ហ្នឹងក៏ដើរឆ្លងផ្លូវប៉ុន្តែ
បាយជាអ្នកបុកគេហ្នឹងគឺរបួសធ្ងន់ប៉ុន្តែគេយកឃើញឡានប៉ែតហ្នឹងយកតាអ្នកឆ្លងផ្លូវទៅចាហើយអ្នកជិះម៉ូតូហ្នឹងគឺដួលនៅលើផ្លូវឃើញមានរបួសមួយទៅធ្ងន់មែនទែនគាត់អាយុប្រហែលជា25ឆ្នាំពាក់អាវខ្មៅខោខ្មៅចានៅនៅខាងភូមិកោះចរាមឃុំកោះចរាមស្រុកសក្តាខេត្តកណ្ដាលបាទបាទអរគុណណាថ្ងៃយើងជួយតាក់ទៅទៅខាងលពូសមាជិកសិនណាពីខាងក្រុមការងាររបស់យើងណាបាទអរគុណតោះឥឡូវយើងសុំអីទៀតដល់ទៅបណ្ឌិតពៅម៉ងម៉ាណីចា54នេះសុំព័ត៌មានមួយទេសិនពីខាងកញ្ញាណាំយ៉ងតាចាសុំដកស្រង់នៅព័ត៌មានចេញពីសារព័ត៌មាន Fresh News ចាគឺ4ខែដើមឆ្នាំចំណូលបានពីការលក់បានចូលទស្សនាតំបន់អង្គរគឺមានចិត40លានដុល្លារសហរដ្ឋអាមេរិកចាដែលមានការកើនឡើងនឹងគឺ 60% សៀមរាបយោងតាមទិន្នន័យផ្លូវការរបស់គ្រឹះស្ថានអង្គរដោយទទួលសិទ្ធិគ្រប់គ្រងចំណូលនៃការលក់បានចូលទស្សនារមណីយដ្ឋានអង្គរដែលមានអង្គភាពព័ត៌មាន Fresh News នឹងគឺទទួលបាននៅថ្ងៃទី1ខែឧសភានេះបានបញ្ជាក់ថារយៈពេល4ខែដំបូងឆ្នាំ2017នេះគឺការលក់បានចូលទស្សនាតំបន់អង្គរទទួលបាននៅចំនួន740លានដុល្លារសហរដ្ឋអាមេរិកកើនឡើង 60% បើធៀបរយៈពេលដូចគ្នាកាលពីឆ្នាំ2016ចាហើយខាងគ្រឹះស្ថានអង្គរបានដឹងទៀតថាចាប់ពីខែមករាដល់ខែមេសាឆ្នាំ2017គឺភ្ញៀវទេសចរចំនួន945,366 នាក់បានទិញបានចូលទស្សនាតំបន់អង្គរទទួលបាននៅចំនួនសរុបចំនួន39,252,590ដុល្លារសហរដ្ឋអាមេរិកដែលឡៃសម្រាប់ខែមេសាឆ្នាំ2017កន្លងទៅនេះគឺខាងភ្ញៀវទេសចរបរទេសចំនួន181,220នាក់បានទិញនិងបានចូលទស្សនាតំបន់អង្គរទទួលបាននៅចំនួនសរុបគឺ8,396,735ដុល្លារដែលមានការកើនឡើងនោះគឺ 102% ដែលក្នុងនោះត្រូវបង់ចូលថវិកាជាតិចំនួន8,304,295ដុល្លារនៅឧបត្ថម្ភមូលនិធិមន្ទីរពេទ្យបុរាណបុផាចំនួន362,440ដុល្លារចាសសូមជម្រាបថាបានចូលទស្សនាអង្គរត្រូវបានបែងចែកជា3ប្រភេទចាសគឺប្រភេទបានចូលទស្សនាមួយថ្ងៃគឺមានតម្លៃ37ដុល្លារនិងប្រភេទបានចូលទស្សនា3ថ្ងៃគឺមានតម្លៃ62ដុល្លារនិងមានសុពលភាពនឹងគឺ10ថ្ងៃប្រភេទបានចូលទស្សនា7ថ្ងៃគឺមានតម្លៃ72ដុល្លារនិងមានសុពលភាពរយៈពេល1ខែចាសបាទអរគុណនេះគឺជាដំណឹងល្អមួយណាបាទហ្នឹងហើយចង់និយាយថាចំណូលបានមកពីការចូលទស្សនាផ្សារនគរវត្តនេះគឺថាមានការកើនឡើងត្រូវទេចា៎គឺការឡើងរហូតដល់ 60% កើនឡើងរហូតក្នុងនេះជាមោទនភាពមួយមែនទេដុកទ័របណ្ឌិតពៅចា៎បាទហ្នឹងហើយអូយខុនដាចឹងបានដូចអីគេថាប្រយុទ្ធសរឡាចាំបានណោះខាងប្រវត្តិវិទូរបស់ជនជាតិអាឡឺម៉ង់ហីតែគាត់ធ្លាប់មកឃើញសានគរវត្តហីគាត់ថាគរវត្តទាំងមូលអាចចាំជាប្រវត្តិខ្មែររបស់យើងរស់ចា៎ប៉ុន្តែអញ្ចឹងមិនមានន័យថាជាប្រវត្តិយើងដេកស៊ីអត់ធ្វើអីទេណាចា៎បាទសួរថាយើងត្រូវធ្វើម៉េចទៅអាចឲ្យគរវត្តនឹងចាំយើងបានចា៎ណាបាទពេលគេមកកុំធ្វើអីអក្រក់ដាក់គេតែញោមរុះរាយរាក់តាក់ទៅកុំលក់អវ៉ាន់កឹបកេងរបៀបបាទនិយាយទៅបង្កភិអសកម្មឯច្រើនអញ្ចឹងព្រោះដូចនិយាយអញ្ចឹងតាមប៉ុតទៅប្រសានកវត្តណាគេក៏ចង់មកលេងដែរស្រុកខ្មែរណាគេក៏ចង់មកដែរប៉ុន្តែបើមកហើយវាញ៉ៃញ៉ៃមកឲ្យលក់អវ៉ាន់កឹបគេមានបញ្ហាអសន្តិសុខអីណាគេចង់មកទោះបីជាយើងមានប្រសានកវត្ត100ក៏គេមិនចង់មកលេងដែរបើស្រីអញ្ចឹងហ្នឹងដុកទ័របណ្ឌិតគីគីឡូចាទេបាទខ្ញុំគាត់ថែមតែចាំវាថាច់ស្មៃហាតាចាថាច់ស្មៃហាទៀតហើយយូហានអីក៏លឿនខ្លាំងបែរអារម្មណ៍ចាចាំលើសុំសុំថាច់តិចមើលបាននេះទៅណាអុយហើយយ៉ាងនេះវីប្រុសមិនចង់ប៉ះពណ៌គេចឹងគេ producer គេចង់ប៉ះមិនគេបានដែរអូ producer មានសិទ្ធប៉ះពណ៌គេចឹងត្រូវហើយខ្ញុំចង់រៀបចំមិនគេបានដែរចាអូខ្ញុំនៅរបស់សាធារណៈមែនរបស់សាធារណៈតែសំខាន់នឹង producer ជួយនិយាយថាយើងចូលកម្មវិធីរបស់ខ្ញុំយើងជាមនុស្សរបស់ខ្ញុំចាខ្ញុំមិនលក់កំណត់លក់សម្លេងខ្ញុំមិនបានមកលក់អីផ្សេងទេអត់ទេខ្ញុំមិនមែនថាខ្ញុំចង់ប៉ះពណ៌អូគេលក់ទៅហើយលក់ស្អីពីណាទៅណាយល់ទេនេះនិយាយដូចមើលងាយគេដល់តែបណ្ឌិតបើចាខ្ញុំមើលងាយគេតែខ្ញុំមិនមើលងាយសាលាណាទោះបីជានិយាយចឹងក៏ដោយតែនាងកូនចៅខ្ញុំចាលោកបុយសមកគេជាកូនចៅខ្ញុំដឹងហ៎មិនគេយើងនិយាយមើលងាយគេចឹងណាយើងខាន់តែជាវេក្មិនដែលខ្ញុំអញ្ជើញមកហើយតែសំខាន់នេះហើយនេះប្រហែលក្បាលនេះហើយថ្ងៃលោកបុយសកូនចៅខ្ញុំយល់ទេចាប្រហែលក្បាលអូឡាគេមកសាលាចាយបាយបាយមិនថាមិនបុយសកូនចៅដែរក៏ច្រើនយ៉ាងតិចក្បាប់ដែរខ្ញុំថាឲ្យ producer ទៀតអូ producer អីវិធីក៏ច្រើនយ៉ាងតិចក្បាប់ដែរមិនថាឲ្យខ្ញុំមិនមិនគេថាណែ producer បាច់បាច់បាទអរគុណតោះហ្នឹងហើយឥឡូវធ្វើស្អីទេដុកទ័របណ្ឌិតពៅតែដុកទ័របណ្ឌិតពៅធ្វើដូចត្រើងត្រើងមិនទេអត់ប្រហែលស្អីក្បាប់ដែរលើហ្នឹងបាទហើយមកពិភពព័ត៌មាននេះធ្វើដូចក្បាប់ក្បាប់ធ្វើដូចកម្មវិធីនេះគ្មានយល់អារម្មណ៍មកថា
นั่นไงด้วยเต็มเกมโลภให้ไปยุบมั่งเงยมันแต่มองบ้านในการวิธีย่อมเนี่ยเมื่อตัวเต็มไปพบโลกเนี่ยสแตทเฮลโลฟรอมไหมนะเนี่ยเกาหลีซิดนีย์เนี่ยลองเบกญี่ปุ่นบ้านญี่ปุ่นบ้านมาเกนเนอร์นี่สหรัฐตะวันก็บ้านนั่นไงตาเอาคนแล้วไปเตี้ยด็อกเตอร์มันเดินไปแพทย์ทำสำราญจะซับขมายไอจะไปการวันที่สมเป็นสมรรถสนุนในเรื่องปารมีบรรทอนอาจจะต้องมาเลยจึงทรัพย์สดับสดับปีส่วนจะสับรำปีในส่วนจะสับมาภัยใบดับน้ำให้ในส่วนไปสับรำปีมาภัยใบมาภัยใบมาภัยใบโดยในอาจำตามนั้นทุกสนานักน้องเอามาคราวจีบต่อติดนักน้องเพย์ระบาย ABCF B อาจำสตับนักน้องมาคราวมีวัตถุมีระบาดเซปเปอร์อารุษาลาจามีนอาคารกรมการเงินเซ็นเตียพอกได้ในโรงจำแต่ตัวเอาคนไปการวันที่สมเป็นสมรรถสนุนในอาจจะต้องมากันในระบาดอารุษาลาในเมืองสปากามตะขินชูนับเต้นในกรุ๊ปประเทศพันธ์อาหารปอมไปการวิชุ ABC และปุ่นในเมืองก็มีไฟหายชื่อสัตว์ในสระเชิงอาซาก็ชากระแปะปวีนในนั่นคือก่อนอัญญามในตะโยบ้านหรือบุกก่อนอัญญามในอลิงชื่อกับบ้านเด็กนี่เลยระบุเรื่องไม่ได้กว่าซาก้าช้าแล้วนะหากมีประเด็นพาจิตชราโมเตพองนั้นแต่ต้องมาการเลยบัสเซปเปอร์หรือมุกกับลูกซาลาดับไม่สะสมปรมีวันไทม์เลยเดี๋ยวบัลลูกซาลาโซนดับบุญกายประบุญบุญกายประบุญโซนดับบุญกายประบุญบุญกายประบุญหนึ่งเลขระบบคัง